អ្នកដោយបន្ទុកឥឡូវនេះកំពុងតែថ្វាយបង្គំគ្រូរបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោកអាចសំរិទ្ធមកពីក្លឹបអរុនរះកីឡាអស់លោកលោកស្រីនៃកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់របស់ព្រះរាជាណាចក្រកម្ពុជាពេជ្រមតិខ្មាំងរាជបកុលខៀវសៀកខោខៀវឆ្នោតសវ័យ26ឆ្នាំកម្ពស់1.67ម៉ែត្រទម្ងន់57គីឡូក្រាមដូចគ្នាគេមានស្រុកកំណើតនៅស្រុករាពីបាក់ធំខេត្តមហាសាលាអាប់ព្រះរាជាណាចក្រថៃបាត់ពិសោធន៍លើសង្វៀន71ដង47ឈ្នះ21ចាញ់3ដងស្មើនិងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នៅលើសង្វៀន13ដងប្រកួតចុងក្រោយរបស់គេជួបនឹងជនជាតិថៃដូចគ្នាចាញ់ដោយពិន្ទុវាយបង្គំគ្រូរបៀបព្រះលក្ខពតសីមាជាកូនសិស្សរបស់លោកសេសៈមកពីក្លឹបហេតចិនតាអស់លោកលោកស្រីនៃនាងកញ្ញាជាលើកទី1របស់កងហ្វាហើយបើនិយាយទៅកងហ្វានេះគឺថាថ្មីជ្រើងតែម្ដងនៅសង្វៀនបាយ័នបាទអាសាវៀនដតៃទៀតដឹងទេបាទមិនស្រុកថៃមិនថ្មីទេបាទស្រុកថៃសកហើយឥឡូវជាមើលថ្ងៃនេះមតិខ្មាំងគេប៉ះជាមួយនឹងកងហ្វាបាទជាមើលមើលបាទចៅក្រមត្រៀមគូអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី1 Round 1ទឹកទី1 Round 1នាំមកជូនដោយស្រាបៀលីអូភាពរីករាយដែលលោកអ្នកចង់បានអញ្ញាកដាកាត់ដៃគេលោកកឹមសុជាតិបាទមកទីខ្មាំងនេះបងប្អូនស្គាល់ហើយបាទអ្នកលេងកដាប់ដៃបាទកដាប់ដៃរកគេលហាណាពួកគេជាអ្នកផ្ដាល់សកលអាជីពបាទតែឥឡូវសេរីក៏វាយដែរតែក៏ដាក់កដាប់ដៃដែរតែប្រហែលបំទេខ្មាំងទៅឡប់បំទេខ្មាំងអញ្ចឹងបាទហើយក៏មកចាស់មេដៃសម្រិតស៊ីហ្គេមមកដែរពេញប្រទេសខ្មាំងនេះបាយយ៉ាទឹកទី1កងវ៉ាបញ្ចេញកែងមួយបាទអត់បញ្ហាទេសងឆ្វេងរបស់ប្រទេសខ្មាំងធាក់ស្ដាំមួយរហ័សរហូតណាគីឡូ52នេះបាទគីឡូបើនិយាយទៅគីឡូស្រាលហើយថាសបោបាទសបោកលាកោមែនទេទីផ្សារ52នេះបាទ52 60នេះសបោទាំងថៃកម្ពុជាបាទសបោមែនទេថាថៃគេសបោជាងយើងបាទទី1កងវ៉ាភេទចណ្ដាគៀវពេជ្រប្រទេសខ្មាំងក្រហមបាទលោកវិញតាមភាក់ចេញពីកងវ៉ាចលោឆ្នាំទាត់ក្រោមមកប្រទេសខ្មាំងប្រទេសខ្មាំងប្រកួតចុងក្រោយគេឈ្នះកម្លៃយុគបាទឈ្នះកម្លៃយុគទៀតណាប្រទេសខ្មាំងអ្នកដល់បន្ទុកបាទអូយលោកឆ្វេងបោះជើងស្ដាំបបោកកកដែរអត់ចំទេអាសពបញ្ញារូបភាពទៅទៅលោកចាន់លីនេះបាទម្ចាស់ការ៉ាស់ឡើងការ៉េ9ជាប់សាសំណង12ផងដែរទស្សនាកំសាន្តនៅរាត្រីថ្ងៃអឺច្របរាត្រីបាទនៅចុងសប្ដាហ៍ថ្ងៃអាទិត្យនេះបាទពេញចិត្តណាស់បដាល់បាយ័នបាទការ៉េស្ដាំទាត់ក្រោមបមកទេខ្មាំងទាត់ស្ដាំសងទាត់ស្ដាំសងរបស់កងវ៉ាបាទកងវ៉ាបាទឈ្មោះពលលុយមកបាទអត់បញ្ញាទេទៅខ្មាំងចូលចូលអូយវាយកែងបាត់ឆ្វេងអត់ចំគោដៅអូយចប់ធំបាទកែងរហ័សមែនទេបាទទាត់ស្ដាំបាទសងព្រលៀមទាត់ឆ្វេងវាយស្ដាំទាត់ស្ដាំទៀតណាមកទេខ្មាំងណាបាទលេខសោយមិនបានទាត់ក្រោមទៀតមកទេខ្មាំងអាចជួបដៃគូថ្មីចាំកាលមើលបាទបញ្ចេញឆ្នាដៃបាទឲ្យស្គាល់ថាពេជ្រប្រទេសខ្មាំងជាណាបាទហើយកងវ៉ានេះក៏ចង់ស្គាល់ប្រទេសខ្មាំងជាណាដែរបាទម្ចាស់មេដៃស៊ីហ្គេមអឺសាគ្នាមើលបាទមិត្តភាពនេះបាទទាត់ក្រោមមកប្រទេសខ្មាំងកងវ៉ាចូលប្រុងមិនទាត់ចូលទាត់ក្រោមសងវិញណាឡាឡាណាចូលទៅធាក់ឆ្វេងទប់ធាក់សងពីប្រទេសខ្មាំងកងវ៉ាបកកែងអូយបាទចេញមកដល់ដល់ស្ដាយកងវ៉ានេះបកកែងបាទហើយអាប្រទេសខាងគេប្រយ័ត្នដែរបានមកដៃស្ដាំទឹកទី1ចិត្តចប់ទៅហើយអ្នកឆ្វេងរបស់កងវ៉ាអ្នកឆ្វេងសងប្រទេសខ្មាំងទឹកទី1តែស្នេហ៍កជនលោកស្ដាំជួយគងស្ដាំរបស់កងវ៉ាអ្នកស្ដាំលោកឆ្វេងអំទាត់ក្រោមមកប្រទេសខ្មាំងចប់ទឹកទី1គូអន្តរជាតិបាទ
ទឹកទី2ដែរហើយបាទបងប្អូនទៅណាមិនស្គាល់ពេញប្រទេសខ្មាំងបាទមេដាយសំរិទ្ធណាមិនធម្មតាទេឥឡូវនេះបាទប្រកួតជាមួយនឹងបាទបាទកងហ្វាកងហ្វានេះបង្គោលខៀវមកពីប្រទេសជាណាចក្រថៃគាត់ជើងប្រើរបស់ប្រទេសខ្មាំងបាទអ្នកបញ្ជានៅក្នុងការប្រកួតគឺលោកខឹមសុជាតិបាទលោកអញ្ញាកដាលោកបាទលោកខឹមសុជាតិហើយនឹងកីឡាករប៉ិនគ្នានេះបាទចេះផ្អាប់គាត់លេនេះគាត់អត់លឺបាទតត់ឆ្វេងសងវិញទៀតកងហ្វាគាត់ស្ដាំរបស់ពេញទីកន្លែងចាប់ជើងបាទតត់ជើងក្រោមអីតត់ជើងក្រោមពីជើងទុំធ្វើឲ្យកងហ្វាដួលបាទឡើងទៀតបុកកែងឆ្វេងស្ដាំរបស់កងហ្វាទេកបាំងចូលវាយស្ដាំតត់ស្ដាំវាយឆ្វេងតត់កងហ្វាតត់ស្ដាំគំទេខ្មាំងបោះជើងចូលវាយស្ដាំតត់ជើងក្រោមមួយរបស់ទេខ្មាំងកងហ្វាតត់ស្ដាំសងទេខ្មាំងតត់អីយ៉ាតត់វាយស្ដាំហើយតត់ស្ដាំទៀតតែខុសវាយស្ដាំតត់ឆក់លឿនមួយរបស់កងហ្វាតែអត់ដល់ទូចូលធាក់ជើងរបស់ទេខ្មាំងធាក់ជើងទៀតរបស់ទេខ្មាំងធ្វើឲ្យកងហ្វាប៉ើងអត់បញ្ហាទេតាក់ទី2ដែរក្នុងការប្រកួតរបស់កីឡាករទាំងពីរតត់ឆ្វេងមួយវាយឆ្វេងវាយស្ដាំម្ដងវាយឆ្វេងអើយ1បាទបាយ៉ាងមិនដែរប្រទេសខ្មាំងមិនហើយបាទ5ចូលក្នុងកន្លែងមួយជើង7 8 9 10បាទអត់អាចប្រកួតបានទេអើយបាទចំកន្លែងណាបានមកជូនអត់គនីនេះអើយបាទបាទក្រោមដៃបាទឡើងផ្នែកសោព្រៀតបាទនេះជារូបភាពយឺតឡើងវិញអើយអើយបាទវាយវាយអើយវាយឆ្វេងគាត់ឆ្វេងមកសងអូគួរសោកស្ដាយមែនតើ